ទំលោចាប់ឆាយដែលមានរសជាតិឆ្ងាញ់ហើយជាពិសេសនោះបងប្អូនញ៉ាំបានយូរអត់ទ្រាំទេបងប្អូនឬគេហៅថាសម្លកកូចិនបងប្អូនចង់ដឹងអំពីវិធីធ្វើនិងគ្រឿងផ្សំបែបណាសូមអញ្ជើញទស្សនាវីដេអូនេះទាំងអស់គ្នាចា៎នេះគឺជាការ៉ុតហើយនិងឆៅថាវហើយនិងប្រហិតចា៎ហើយនេះជាផ្នែកបន្លែមានដូចជាស្ពៃបូកគោស្ពៃតឿនិងដើមខាត់ណាដែលនេះខ្ញុំបានលាងរួចជាស្រេចចានេះគឺជាហៃប៊ីនិងយីហឺចាហើយនេះគឺជាខ្ទឹមចិញ្ច្រាំចានេះគឺជាគ្រឿងផ្សំដែលនាងខ្ញុំបានថតត្រុសឲ្យបងប្អូនបានមើលបងប្អូនចាហើយមានដូចជាបែកជ្រូកកពុះសដែកស្លឹកខ្ជិកដុលហើយនឹងឆ្អឹងជ្រូកបងប្អូនចាជាដំបូងយើងធ្វើការដាក់ប្រេងឆាចូលដើម្បីយកបំពងខ្ទឹមសរបស់យើងខ្ទឹមសនេះបងប្អូនកូរចុះកូរឡើងចេះទៅដើម្បីឲ្យខ្ទឹមសឡើងស្គរហៀងបងកន្លងបន្តិចយើងដួសទឹកខ្លះចាបន្តមកយើងដាក់ហៃប៊ីនឹងយីហឺយើងចូលដាក់មកឆ្អឹងជ្រូកបងប្អូនឆ្អឹងជ្រូកឆ្លោទៅវាមានជាតិចានេះគឺជាកូរជីវ៉ាន់ស៊ុយយើងធ្វើការច្របល់ចុះច្របល់ឡើងចឹងទៅឲ្យចូលគ្រឿងសព្វបន្ទាប់មកយើងបន្ថែមទឹកប្រេងខ្យងដុំសុខខ្នោយើងប្រើចំនួន2ដុំទឹកស៊ីអ៊ីវត្រីម្រេចអំបិលកោថ្នោតកោថ្នោតខ្មែរចេះមានក្លិនឈ្ងុយល្អណាស់បងប្អូនបន្ទាប់មកខ្ញុំបានដាក់ស្លឹកជាកដុលពុះសដែកហើយនឹងស្បែកជ្រូកចូលបន្ទាប់មកយើងធ្វើការច្របល់ចុះច្របល់ឡើងទៅដើម្បីសព្វគ្រឿងគ្នាល្អចាបន្ទាប់មកយើងធ្វើការគ្របទុកដើម្បីចំអិនវាមកពុះសិនណាបងប្អូនឲ្យវាឆ្អិនចាបន្ទាប់មកយើងដាក់ការ៉ុតនិងឆៅនេះចូលចាបងប្អូនចង់ដាក់សាច់អីក៏បានដែរតាមចំណង់ចំណូលចិត្តរបស់យើងចឹងណាបងប្អូនចាបន្ទាប់ពីសាច់ហើយគ្រឿងផ្សំដែលយើងបានដាក់មុនហ្នឹងបានឆ្អិនហើយយើងបានដាក់បន្លែចូលបងប្អូនបន្ទាប់ពីបន្លែឃើញថាស្ពាល់ហើយយើងធ្វើការច្របល់ចុះច្របល់ឡើងទៅដើម្បីឲ្យសព្វគ្រឿងគ្នាល្អឲ្យចូលជាតិគ្នាល្អអញ្ចឹងណាបងប្អូនតែឃើញថាបន្លែហើយនឹងសាច់ជ្រូកឃើញថាឆ្អិនហើយខ្ញុំបានថែមទឹកក្តៅចូលខ្ញុំអត់ប្រើទឹកត្រជាក់ទេបងប្អូនប្រើទឹកក្តៅទៅធ្វើឲ្យសម្លយើងឆាប់ឆ្អិនហើយមានរសជាតិឆ្ងាញ់តោះមកយើងធ្វើការដាក់បង្គុកទៅខ្ញុំថាសម្លយើងឆ្អិនហើយខ្ញុំបានដាក់ខ្ទឹមចូលដើមជីវ៉ាន់ស៊ុយហើយនឹងខ្ទឹមបំពងដែលយើងបានបំពងមុនហ្នឹងណែបងប្អូនមើលតំណងគួរចង់ញ៉ាំឯបងប្អូនសម្លរបស់គេគឺមានសាប់បន្លែសាប់មុខហើយមានឆ្អឹងជ្រូកមានផ្លឹកជីកដុលមានស្បែកជ្រូកទៅមានគ្រប់ប្រូតេអ៊ីននៅក្នុងសម្លរនេះផងបងប្អូនបងប្អូនធ្វើញ៉ាំទៅមានសុខភាពល្អហើយសឡនេះធ្វើដូចខ្ញុំចេះសឡអត់ទ្រាំទេបងប្អូនយើងញ៉ាំបានយូរចាឃើញថាសឡយើងឆ្អិនហើយយើងបន្ថែមគ្រឿងបន្តិចចូលទៅចាខ្ទឹមបងដើមជីខ្ទឹមសុយយើងអញ្ចឹងទៅបងប្អូនដើម្បីលើកស្ពានភាពសឡយើងមើលទៅគួរឲ្យចង់ញ៉ាំមើលតំណងណាបងប្អូនតំណងនេះមានរសជាតិឆ្ងាញ់ញ៉ៃខ្លឹកគេឡើងឈ្ងុយហើយនាងខ្ញុំបញ្ចូលសលេងបដានេះគឺខ្ញុំចង់ញ៉ាំម្ដងទៀតណាបងប្អូនតោះបងប្អូន
ធ្វើការធ្វើជាមួយខ្ញុំទាំងអស់គ្នាចាញ៉ាំទៅប៉ះស្បែកជ្រូកស្បែកជ្រូកឡើងផុយល្អជ្រប់ជ្រប់បងប្អូនឆ្ងាញ់មែនតើញ៉ាំប៉ះឆ្អឹងជ្រូកទៅឆ្អឹងជ្រូកសាច់ឆ្អឹងជ្រូកឡើងផុយហើយបន្លែក៏ផុយដែរបងប្អូនចានេះខ្ញុំសូមអរគុណបងប្អូនដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើសិនជាមានចំណុចខ្វះខាតត្រង់ចំណុចណាមួយនោះក៏សូមឲ្យនាងខ្ញុំមកផ្ទៃតោះផងណា ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយអរគុណបងប្អូនជូនពរបងប្អូនឲ្យសុខសប្បាយទាំងអស់គ្នាបាយបាយហេងហេង